Retinoblastoma បានន័យថាគឺជាមហារីកនៅក្នុងក្របភ្នែកដែលកើតពីកោសិកានៃស្រទាប់សរសៃបាតភ្នែកគឺ Retina វាគឺជាជំងឺមួយភាគច្រើនគេសង្កេតឃើញមាននៅកុមារក្រោមអាយុ5ឆ្នាំហើយជាមធ្យមអាយុ18ខែបានន័យថាចាប់ពី12ខែរហូតដល់24ខែចន្លោះហ្នឹងដូច្នេះជាមធ្យម18ខែមូលហេតុចម្បងដែលជំងឺនេះគឺបណ្ដាលមកពីការប្រែប្រួលជេនេទិកដែលជាក្រូម៉ូសូមទី13ដែលវាអាចជាដំណរពូជឬមួយក៏មិនមែនជាដំណរពូជចំពោះជំងឺ Retinoblastoma យើងសង្កេតឃើញថារោគសញ្ញារបស់វាគឺគេមើលទៅឃើញកស្រីភ្នែកហ្នឹងពណ៌សមើលទៅឃើញដូចភ្នែកឆ្មាអញ្ចឹងហើយភ្នែកស្រលៀងហើយនឹងឈឺភ្នែកក្រហមហើយជាពិសេសទឹកដក់នៅក្នុងភ្នែកហើយកំហើញថយចុះហើយភ្នែកមានហូរឈាមនៅក្នុងបន្ទុកផ្នែកខាងមុខរបស់ភ្នែកហើយនឹងមានភ្នែកលៀននឹងក៏ជារោគសញ្ញាមួយសំខាន់ដែលយើងសង្កេតឃើញថាវាជាជំងឺមហារីកក្រពះភ្នែកពួកការធ្វើរោគវិនិច្ឆ័យយើងមានច្រើនជាពិសេសគឺចំពោះគ្រូពេទ្យគាត់ត្រូវការដាក់ពង្រីកកស្រីភ្នែកដើម្បីមើលឆ្លុះមើលជាពិសេសគឺគេមើលដោយ indirect microscope គេមើលទៅសរសៃបាតភ្នែកដើម្បីចង់ដឹងថាតើវាជាដុំដែលបង្កឡើងដោយមហារីកក្រពះភ្នែកឬមួយក៏មិនមែនជាដុំរស់មហារីកក្រពះភ្នែកហើយគេធ្វើ ultrasound ultrasound ហ្នឹងគេធ្វើដើម្បីចង់ដឹងថាតើដុំហ្នឹងវាជាដុំរបស់មហារីកក្រពះភ្នែកឬមួយក៏មិនមែនជាដុំមហារីកក្រពះភ្នែកហើយគេធ្វើមួយទៀតគេអាចធ្វើដោយ CT scan CT scan ចង់ដឹងថាតើដុំហ្នឹងវាវិវត្តចេញនៅខាងក្នុងឬមួយក៏វិវត្តចេញមក split ចេញមកខាងក្រៅការព្យាបាលចែកចេញជាគេអាចព្យាបាលដោយវិទ្យុសកម្មដើម្បីបំផ្លាញមេរោគមហារីកហើយនឹងព្យាបាលដោយគេដុតនឹងក្រៃអូធាតុតិចដើម្បីបំផ្លាញមេរោគមហារីកនឹងដែរហើយនឹងគេព្យាបាលដោយកាំរស្មី laser ក៏ព្យាបាលចំពោះមហារីកនឹងដែរបាទហើយនឹងការប្រើថ្នាំចាក់សម្រាប់គេហៅភាសាសម្រាប់ព្យាបាលមហារីកភាសាជាពិសេសគេប្រើគីមីដើម្បីព្យាបាលមហារីកក្រពះភ្នែកនេះដែរហើយចុងក្រោយបំផុតគឺគេព្យាបាលដោយយកក្រពះភ្នែកចេញតែម្ដងដើម្បីការពារកុំឲ្យវារីករាលដាលទៅដល់សរីរាង្គដទៃទៀតបាទហើយកាលណាក្មេងកើតមកពីកើតរហូតដល់អាយុ5ឆ្នាំហ្នឹងត្រូវសង្កេតមើលជាពិសេសយើងមើលនៅពេលណាដែលកូននឹងមានភ្នែកមើលទៅឃើញពណ៌សនៅកូនក្រមុំជាងត្រូវតែឲ្យគ្រូពេទ្យខាងផ្នែកចក្ខុរោគគាត់ពិនិត្យឲ្យបានទៅដល់ដើម្បីធ្វើការវិនិច្ឆ័យឲ្យបានច្បាស់ចំពោះមហារីកក្រពះភ្នែកនេះហើយចំពោះក្មេងដែលមានបញ្ហាដូចថាក្នុងក្រុមគ្រួសារដែលធ្លាប់មានបញ្ហាមហារីកក្រពះភ្នែកនេះក៏យើងត្រូវតែបញ្ជូនបងប្អូនក្នុងសមាជិកគ្រួសារដែលបងប្អូនបង្កើតរបស់ក្មេងដែលមានបញ្ហាហ្នឹងយកមកធ្វើការតាមដានមើល
ឬមួយគេហៅធ្វើជីនេទិកតេសដើម្បីគ្រប់គ្រងមើលថាតើមានមហារីកក្របភ្នែកឬក៏អត់បើសិនណាមានទាំងពីរយើងត្រូវតែព្យាបាលទាំងពីរបើសិនណាមានមួយយើងព្យាបាលមួយហើយយើងត្រូវតែតាមដានទៅទៀតហើយសរុបមកគឺបានន័យថាបើសិនណាក្មេងនឹងកើតមានជំងឺមហារីកក្របភ្នែកហើយយើងបន្ទាប់ពីការព្យាបាលហើយយើងត្រូវតែយកចិត្តទុកដាក់មកតាមការណាត់របស់គ្រូពេទ្យដើម្បីតាមដានរោគមើលថាតើវាអាចកើតឡើងសារជាថ្មីឬមួយក៏វាអាចរីករាលដាលទៅដល់កន្លែងណាទៀតដូច្នេះយើងត្រូវតែមកតាមដានពីព្រោះជំងឺមហារីកក្របភ្នែកនេះគឺជាជំងឺសាហាវដែលធ្វើឲ្យពិការភ្នែករហូតដល់ធ្វើឲ្យស្លាប់តែម្ដងបាទដូច្នេះត្រូវតែយកចិត្តទុកដាក់បាទ